ឥឡូវពួកគាត់កំពុងតែឲ្យខ្ញុំប៉ះជាមួយ Team BU Team BU ក៏ជា Team ខ្លាំងមួយដែរតែមើលពួកគាត់អាចធ្វើបានអត់នៅចិត្តគ្នាមែនតើគឺពាត់គាត់កំពុងតែរៀបក្បួនពាត់គេឥឡូវនេះក្រុម BU បាញ់ជាមួយ G over បាទតែជួយបញ្ជាក់ផងដែរបាទក្រុមខ្មែរយើងគឺប្រទេសខ្មែរទៅមានចំនួន3ក្រុមគឺមានក្រុម G over មានក្រុម AWM ហើយក្រុមទៀតក្រុម CMD បាទគឺមាន3ក្រុមពីប្រទេសខ្មែរយើងទៅការប្រកួតនេះគឺការប្រកួតរវាងការបាញ់ទៅលើទីការរបស់ដែរហើយនៅក្នុងផ្ទះបាទការបុកចូលទៅគឺមិនខ្លាចទេបើយូរក្នុងផ្ទះលោតអាចទៅវល់បាញ់ណោយកតែម្ដងនៅសល់បន្តទៀតប៉ុន្តែប្រូផតត្រូវបានគេណោបាត់ទៅហើយនៅសល់3នាក់បាទ G over ជាយាមយកទីតាំងនេះ3ទៅនឹង3ធ្វើការគប់ជាមួយនឹងប្រប់បាយតកមួយដើម្បីលើករយៈពេលតែ3ទៅបន្តការបាញ់ទៅនៅសាវបាទសាវណោបាត់ទៅហើយឈរដាវាគេបាញ់ប្រូមកវិញបាត់ជាមួយដល់បន្តនឹងបណ្ដាច់បានជប់សម្រេចទៅលើ G over ក្រុមខ្មែររបស់យើងចូលបុកទីតាំងយកតែម្ដងបាទចូលរុកនេះអស់ពុទ្ធិង go over បាទ G over ហ្នឹងហើយឥឡូវគាត់ទីគេបានមកទីក៏ប៉ុន្តែឥឡូវមកទីទីគឺមកប៉ះគាត់គឺធីមលេខ10អូទីមសៀមទីបាទសង្ហាពេលនេះគឺជើងខ្មែរប៉ះជាមួយខាងទីបាទខ្មែរបានមួយខ្មែរហើយបាទណក់អស់មួយបាត់ហើយមករាបាទមករាធ្វើបានល្អមែនទឹកក្នុងការជំនួសការពីសព្ទាមCMD បានទៀត CMD នៅសល់តែ2នាក់ទេនៅខាងក្រោយក្រុមបាយតកបាទ10ប្រកេបព្រៀមព្រៀមតែម្ដងក្រុមស៊ីបាន2នាក់ហើយឥឡូវនេះស៊ីហុងក៏ធ្វើការលីហុងក៏ណប់ដែរឥឡូវលេដធីម CMD ឥឡូវធ្វើការបដាច់ចូលបាត់ហើយនៅសល់តែ Eden មួយទេមួយទល់នឹង4ដល់គាត់អាចធ្វើបានគាត់យ៉ាងណាណប់តាមមួយប្រហែលជាអស់កន្លះដើម្បីស៊ីបានមួយធ្វើការបាញ់ស្នប់ឬមួយក៏យ៉ាងណាអូរីដូអត់ថាអូធ្វើការបាញ់ G overដាច់បាត់ទៅហើយនៅសល់ម្នាក់ឯងចុងក្រោយប្រកួតមិញបាញ់គ្នា12នាក់ចុងក្រោយនៅសល់តែម្នាក់គត់គឺ CMD Adder ចូលធ្វើការបាត់បាត់ហើយ CMD ត្រូវតែធ្វើការរត់ចូល Zone អាម្នាក់ទៅ4ទីផលគាត់ធ្វើបានមែនមករៀងអូតាមតែមកសំតសាលទៅដៃគាត់មិនតែគាត់ទៅដល់លើលើកទី1ដែលគាត់ទៅប្រកួតនៅខាងប្រទេសម៉ាឡេហើយគាត់អត់ភ័យអីទេអាចធ្វើការបដាច់រហូតដល់4នាក់ទៀតក៏ប៉ុន្តែគាត់រៀនគោធ្នាក់តិចពេលតែចូលស្រូនគឺប៉ះធីមខ្លាំងនៅសល់3ក្រុមនេះសល់ម្នាក់ឯងលេខ2នៅសល់4ក្រុមបានជាមួយនឹងក្រុមម្នាក់សល់2ទៀតដល់សល់4នាក់ជាមួយនឹងបាទឥឡូវនេះមានការជីកឡានដើម្បីឆែក map ហើយអូគាត់បោះត្រប់2ដើម្បីយកធ្វើជារនាំងដល់ពេលច្រើនគឺដល់ពេលដែលស្រូនចុងក្រោយគាត់ព្យាយាមបោះត្រប់មកអីដើម្បីយកឲ្យធីមទៅជា AR ល្បែ3អីតែតើពេលច្រើនគឺបោះត្រប់មកគឺបាន AR ថ្មីតែម្ដងចឹងដល់ពីធីមនេះគឺនៅចិត្តគ្នាមែនតើក៏កាន់ស្រួលទៅប្រហែលមែនតើខាង CMD ធីមយើងក៏គឺនៅឆ្ងាយខ្លាំងបានលើខាងគេនៅក្នុងដូនទាំងអស់ក្រុមនេះទាំងក្រុមលេខ2 24នេះគឺក្រុម32នេះមួយនៅស្មាច់ចំការរបស់ CMD យើងនៅក្រៅដូនម្នាក់ឯងបាទប៉ុន្តែការបាញ់បុកនេះចាប់តាមហើយតាមលោកក្រុមលេខ2បន្តការបុកចូលទៅមិនគាត់មកមកទៀតទេប៉ុន្តែគេដាក់មកឃ្លីកណុកបាត់ទៅហើយបាទក្រុមលេខ9ធ្វើការបុកក្រុមលេខ2ក្រុមលេខ2នៅសល់តែអត់សោះ4នាក់ក្រុមលេខ9សោះម្នាក់ឯងចុងក្រោយ Drex ណាទៅចាប់បាន1ទល់នឹង4នឹងមិនដែរពេលយកតាក់បាទទេអត់មកទេសោះជាមួយដំណក់ឥឡូវនេះកាបាញ់1ទល់នឹង4ចាប់ដើមមកហើយបាទដៃ AWM ប៉ះជាច្បាស់មែនទេម៉ាចំណាត់ថ្នាក់ AWM គឺដំណក់បាត់ CMD អត់តា Adder គាត់អាចបាញ់1ទល់នឹង4បានដែរឬមួយក៏យ៉ាងណាទោះយ៉ាងណាក៏ជាចំណាត់ថ្នាក់ឲ្យល្អមួយព្រោះធីមខាងយើងខាង G Over គឺមិនដូចជាបានលេខ4
បាទស្ទើរនសោខាង CMB គឺនសោបានលេខ2អញ្ចឹងជាដំណាក់កាលដ៏ល្អមួយសម្រាប់ ATP នេះពេលនសោម្នាក់ឯងទល់4អ្នកអញ្ចឹងគឺវាស៊ីសងទៅលើទឹកដៃសពសាតែម្ដងតាក់តិចក៏វាជួយប៉ុន្តែជួយមិនសូវបានទេគាត់អាចត្រូវប្រើប្រាស់តាក់តិចជាមួយនឹងទឹកដៃដើម្បីប្រឡេះម្ដងមួយម្ដងមួយអូឥឡូវគេឃើញបាត់ទៅហើយគេឃើញបាត់ហើយគេគាត់ស៊ីហើយបាទមកហើយវាងហើយអូចាំដៃរបស់លោកគាត់បច្ចេកទេសបាទអត់កាន់កំអូគាត់ដូចជាមានកំភ្លើងអត់មានអីទេមិនទៅគាត់មានកំភ្លើងតែគាត់ខកដូចជាកំបច្ចេកទេសមិនគាត់ហត់ទៅអត់បានកម្មជើងមកបូយ៉ាបាត់ហើយបានទៅលើក្រុម OOQ មកពីប្រទេសថា